ជាយើងខ្ញុំទាំងពីរអ្នកសូមស្វាគមន៍លោកអ្នកជាបន្តមកកាន់ការផ្សាយផ្ទាល់នៅក្នុងវគ្គព័ត៌មានអន្តរជាតិចាសម្រាប់ព័ត៌មានអន្តរជាតិជាដំបូងតកតងទៅនឹងកិច្ចពិភាក្សារវាងរដ្ឋាភិបាលហុងកុងនិងក្រុមបាតកោការពីថ្កាងគាគឺមិនបានទម្លុះនៅភាពទាល់ច្រកនោះទេរដ្ឋាភិបាលទីក្រុងហុងកុងបានធ្វើកិច្ចពិភាក្សាដំបូងរបស់ខ្លួននៅថ្កាងគាជាមួយនឹងមេដឹកនាំបាតកោប៉ុន្តែកិច្ចពិភាក្សានេះគឺមិនបានទម្លុះនៅភាពទាល់ច្រកនៅក្នុងការបិទបញ្ចប់បាតកម្មដែលបានធ្វើឡើងជាច្រើនសប្តាហ៍នៅក្នុងទីក្រុងហុងកុងនោះទេនៅក្នុងកិច្ចពិភាក្សាផ្លូវការជាលើកដំបូងរបស់ពួកគេមេដឹកនាំក្រុមនិស្សិតលោកអេលិចឆៅដែលជាមេដឹកនាំសិស្ស4នាក់ផ្សេងទៀតដែលពាក់អាវយឺតពណ៌ខ្មៅដែលសរសេរថាសេរីភាពបានជួបពិភាក្សាជាមួយនឹងរដ្ឋាភិបាលជាន់ខ្ពស់ចំនួន5រូបលោកស្រី Kerry Lam បាននិយាយថារដ្ឋាភិបាលនឹងមិនអនុញ្ញាតឲ្យសាធារណជនជ្រើសតាំងបេក្ខជនឈរឈ្មោះរបស់ឆ្នោតជ្រើសរើសមេដឹកនាំហុងកុងនៅក្នុងឆ្នាំ2017នោះទេចំណែកមេដឹកនាំបាតកោលោកឆាវនិយាយថាប្រសិនបើការទៀមទាកំណើតម្រង់នយោបាយរបស់ពួកគេមិនបានសម្រេចទេមហាបាតកម្មនឹងនៅតែបន្តភាគីទាំងពីរបានបង្ហាញឆន្ទៈតិចតួចនៅក្នុងការប្រឹងប្រែងគ្នាហើយគេរំពឹងថានឹងមានកិច្ចពិភាក្សាជាបន្តបន្ទាប់ទៀត